dương ai đăng thà dương nát việt nam luôn chứ dương ai chầm lắng mưa anh có bao nhiêu à dương thầy dương ta dương chắc ba loa dương tàu tân à tầm ná đại dương mưa khơi hai đại dương tàu tấu cứ thà dương tàu tổ cái lại mỗi tay một mét thất lấy tiếp chia chân chia đá pin linh là cái nè nông trang à apple đại dương tàu tấu tập lâu đúng không ກະນະອັບກົມສົມນັດການກົມຈັກກະບອງນະແລະສະກາລະອັບມັນປໍຍັດຍອມໃຫ້ສະຫວາຄົມລົງໄປຕັ້ງຈາກຢູ່ໃຫ້ມັນຈຸດແນ່ຄະໄປບໍ່ບໍ່ມົນນຽຍັດໂດຍຕິຕັ້ງຕາມໃຈຈັ່ງກະນະບອງເມື່ອເຄີຍຮິດຈໍາລານຈານແຕ່ວິໄສຍົນດັງໃຫ້ພຽບຈິດສະນັດຕະຫຼອດຫມູ່ວິ່ງ ជាមួយនឹងប្រពៃណីវប្បធម៌របស់យើងខ្ញុំគណៈមានសេចក្តីត្រេកអរទីមួយសូមផ្ដោតអារម្មណ៍ការយកចិត្តទុកដាក់ជាទូទៅចំពោះចលនាបើកវគ្គសិក្សាណងដែលខ្ញុំគណៈចាប់អារម្មណ៍ឲ្យតម្លៃខ្ពស់នឹងជាចំណុចទី1ការបណ្ដោះបណ្ដាលតាមវត្តអារាមទៅជាប្រពៃណីយក ពីនៃប្រវត្តិសាស្ត្ររបស់យើងតែងតែធ្វើពីដូនតាមកយកចិត្តទុកដាក់គាត់មើលឃើញច្បាស់លាស់ថាចង់ឲ្យថែទាំពូជសាសនឹងបានត្រូវតែបណ្ដោះបណ្ដាលឲ្យកូនចៅរបស់គាត់ហ្នឹងជីវជនកុមារាកុមារីហ្នឹងចេះអក្សរឲ្យចេះអក្សរមូលដ្ឋានយើងនៅឯណាគាត់ណាគឺកម្លាំងរបស់ព្រះសង្ឃបណ្ឌិត ចាគណៈកម្មការទាំងអស់ហ្នឹងខំប្រឹងជួយខ្នះខ្នែងគ្នាដុតដៃដុតជើងបើកសាលារៀនហ្នឹងហើយតែធ្វើឲ្យពួកគាត់ហ្នឹងចូលមកចិត្តដឹកបំពីស្គាល់ដឹងយល់ហើយសំខាន់ហ្នឹងគឺយល់ដល់ទៅពេលយល់ចូលរួមថែរក្សាណាចូលរួមថែរក្សាពីដើមយើងមើលឃើញតែលោកគ្រូដូចថាផ្នែកកុហកប្រុសប្រុស ឥឡូវមានកន្លែងដល់គ្រូបង្រៀនស្រីណាអ្នកគ្រូចូលមកធ្វើជាគ្រូបង្រៀនអក្សរសាស្ត្រខ្មែរនេះគឺជាការវិវត្តថ្មីមួយទៀតណាហើយដល់ខ្ញុំមកគណៈឃើញថាសូមធ្វើការចាប់អារម្មណ៍ទីនឹងមួយធំជាងគេការយកចិត្តទុកដាក់ចិត្តដិតជាមួយអក្សរសាស្ត្រខ្លួនដែលជាមជ្ឈបាយមួយធ្វើដំណើរទៅឲ្យភាពរឹងមាំទៅដល់ប្រពៃណីវប្បធម៌ភាសានឹងមួយទៀត បាទតែអញ្ចឹងទៅញាតមិត្តមួយចំនួនក៏បែរត្រឡប់មកអក្សរសាស្ត្ររបៀបរបបនៃការរស់នៅវប្បធម៌របស់ខ្លួនវានាំឲ្យនឹកឃើញទៅដល់បុព្វបុរសណាទីប៉ុនដូនតាកាន់បិណ្ឌអីហ្នឹងរំលឹកឡើងវិញរំលឹកឡើងវិញចេះសួរនាំក៏ចេះសួរនាំចេះស្វែងយល់អស់ជាទូទៅនៅខាងកម្ពុជាគាត់មានប្រដាយដែរ អីគាត់សួរនាំចេះស្រុកយើងមានធ្វើដូចយ៉ាងដែរល្អដល់ដល់តែគាត់ចេះសួរនាំនឹងហើយតែជាប្រភពឲ្យចាស់ទុំទាំងអស់នឹងនិយាយរំលឹកអនុស្សាវរីយ៍ពីមុនបាទគាត់ឧទាហរណ៍ដូចខ្ញុំកូនាក៏មានអនុស្សាវរីយ៍សម័យយើងធ្វើប៉ុនជុំកាន់ប៉ុនពីក្មេងៗនឹងយ៉ាងម៉េចនិយាយទៅពីដើមមកធ្វើរបៀបនោះក្នុងសម័យនោះ 60 ឆ្នាំមុនអញ្ចឹងណាតោះឥឡូវវិជឿនលឿនតើ យើងមានវិធីអីគួរធ្វើឲ្យវាជឿនលឿនយ៉ាងណាដែរទេចាដល់អញ្ចឹងទៅវាត្រូវស្របជាមួយនឹងតំណាវិវត្តរបស់ពិភពលោកតំណាវិវត្តពិភពលោកយ៉ាងម៉េចគេឃើញថាអូអ្នកដែលជិះជាន់គេហ្នឹងវាត្រូវបានគេសើរឿងហើយឃើញទេហើយតើបើវាជិះជាន់ចំនួនចតាយើងធ្វើបាបបពធម៌ចំនួនចតាយើងនាំគ្នាមកជ្រោកក្នុងវត្តហ្នឹងយើងគួរនៅក្នុងវត្តហ្នឹងរបៀបចាំទៀតហើយរួមមួយក៏យើងត្រូវហែកអូទៅលាយ គេកឹកខឹងបើអញ្ចឹងគេធ្វើពិធីបន់ហ្នឹងវាចៃដន្យវាត្រូវចាំមកពេលខួបណែស្ថាយគេប្រកាសអាបន់សិទ្ធិជនជាតិដើមហ្នឹងក៏បូកគ្នាជាមួយនឹងសែនដូនតាហ្នឹងទៅពិធីបន់ហ្នឹងវាចៃដន្យមិនលឹកចាំអាហ្នឹងទៅជនជាតិដើមសិទ្ធិជនជាតិដើមណាចៃដន្យវាត្រូវចាំមកហ្នឹងមិនលឹកអាហ្នឹងនោះក៏ក្នុងប៉ុនជនជាតិដើមហ្នឹងបដ້ອຍណាជនជាតិដើមលឹកដល់ដូនតាទៅធ្វើម៉េច ធ្វើពិធីបាំងស្គាល់គាត់ណាក្នុងពិធីអបអរសាទរជាមួយនឹងសេចក្តីប្រកាសរបស់អង្គការសហជីវជាតិស្តីពីសិទ្ធិជនជាតិដើមផង
យើងបាំងស្គលជូនគាត់ទៅអាណាចំនួនចតាជួយមកទទួលទៅឥឡូវអង្គការសហប្រជាជាតិរំលឹកហើយអាចដូនចតាខំប្រឹងតស៊ូណាស់ហ្នឹងអឺបបិយបរោះទាំងឡាយឃើញហើយពួកយើងខ្ញុំចាប់ផ្ដើមបានស្គាល់ប៉ះពាល់ទៅដល់ប៉ះពាល់ជ្រៅបញ្ញាញាណវិជារបស់កូនចៅនេះបានចូលទៅស្គាល់យល់ដឹងនៃច្បាប់នឹងខ្លះហើយចឹងណាហើយសូមមកជួយពង្រឹងទឹកចិត្តវាក៏មានរួមក្នុងពិធីចែកចំណោយជូនរង្វាន់ជូនគេហៅថាសម្ភារៈខ្លះជូនទៅដល់ចាស់ទុំនៅក្នុងស្រុកហ្នឹងទៅវាដូចថាបុគ្គលមួយចំនួនសំទទួលនៅតក្កណាទានដែលគេឧទ្ទិសចំពោះញាតិឲ្យជូនទៅគាត់ជូនអ្នកមានសិលប្រគេនប្រសង់ធ្វើបុណ្យដូចថាប្រគេនចង្ហាន់ប្រសង់រំលឹកដល់នោះទៅដាបញ្ជូនបុណ្យកសលនោះទៅបបិយបរោះទៅដល់បុណ្យនោះវាទលាយធ្លាយឆ្ងាយទៅទៀតទៅបងមិនតាំតែញាតិចិត្តនឹងប្រមាណ100ឆ្នាំនោះក៏ទៅរាប់ពាន់ឆ្នាំទៀតដែលជាញាតិធ្លាប់តស៊ូដើម្បីសិទ្ធិសេរីភាពខ្ញុំគណាឃើញបុណ្យនោះវាធ្លាយទៅដល់នោះធ្លាយទៅដល់ការប្ររពបុគ្គជលជាមួយនឹងសិទ្ធិចិត្តដល់រំលឹកទៅដល់ការទៀនទាសិទ្ធិសេរីភាពរបស់ជនជាតិដើមទៀតហើយឥឡូវយុវជនយើងដើរទៅផ្លូវហ្នឹងដែរយើងឃើញចឹងយើងឃើញថាការយល់ដឹងរបស់យុវជនយើងមានសភាពអភិវឌ្ឍហើយហ្នឹងហើយដែលយើងសុំសរសើរថាការសិក្សានៅតាមវត្តអារាមការសេពគប់ជាមួយនឹងបព្វធម៌របស់ខ្លួននេះវាធ្វើឲ្យយើងចេះរកវិធីមួយតស៊ូហើយមានប្រសិទ្ធភាពឥឡូវចាប់បានមានសភាពធ្វើឲ្យរំជើបរំជួលធ្វើឲ្យប៉ះពាល់ទៅដល់អារម្មណ៍របស់អ្នកដែលស្រឡាញ់សិទ្ធិសេរីភាពអ្នកដែលគេចង់ជួយឈឺឆ្អាអ្នកដែលគេធ្លាប់រាប់អានចាស់ទុំយើងពីដើមអិសរាជជនមួយចំនួននៅតាមប្រទេសរីកចម្រើនឥឡូវយើងនិយាយឃើញតែគុណឃើញច្រាប់ហើយមន្ត្រីនៅក្រសួងការបរទេសនៃសហរដ្ឋអាមេរិកគាត់ចំណាយពេលវេលាទៅជួបយុវជនរបស់យើងគាត់រៀបចំទាំងថវិកាទាំងពេលវេលាហើយការចាត់ចែងនេះមិនការចាត់ចែងធម្មតាទេបងបាទអាចបានជួបគ្នាពីព្រោះយុវជនរបស់យើងត្រូវរៀងខ្ទប់ទៅដោយថាការចូលមកធ្វើជាឧបសគ្គរបស់អាជ្ញាធរវៀតណាមនឹងមិនចង់ឲ្យយើងតំណាក់តរងចឹងទេមិនចង់ឲ្យយើងបានរួមប្រស្រ័យផ្ទាល់ជាមួយនឹងសូមឲ្យតែមន្ត្រីទូមន្ត្រីអគ្គកុសលក៏អត់ថោះកុំនិយាយឡើយដល់តែមន្ត្រីតែធ្វើតំណាងពីបរទេសទៅហ្នឹងមន្ត្រីទៅពីក្រសួងនាយកដ្ឋានអាស៊ីរបស់ក្រសួងការបរទេសអាមេរិកណាលោកស្រីណែទីណាមកទីណាមកហ្នឹងគាត់ធ្វើការផ្នែកខាងអន្តរសាសនានឹងយូរហើយឥឡូវគាត់បដូរមកខាងក្រសួងការបរទេសអញ្ចឹងគាត់ស្គាល់ច្បាស់ថាការរឹតត្បិតរវាងអាណានិគមបែបថ្មីទៅលើសាសនាហើយវិធីរំលាយពូជសាសន៍មួយទៅតាមសម័យទំនើបវាបែបនេះគាត់ដឹងទៅអស់គាត់ដឹងថាការវិវត្តណាការវិវត្តរបស់អាណានិគមហ្នឹងវាផ្លាស់ប្ដូរដូច្នេះបែបចង់ដឹងនៅរឿងពិតក៏គាត់ត្រូវតែវិវត្តទៅតាមបែបទំនើបហើយតែខ្ញុំកណ្ដាលអស្ចារ្យគឺថាយុវជនរបស់យើងតាមទាន់តាមតន់នៅសម័យទំនើបគឺគេចាប់មកចាប់បានមកចាប់បានថាតើត្រូវធ្វើវិធីណាដើម្បីឲ្យសម្រេចគោលបំណងរបស់គេបានយើងមើលឃើញការខំប្រឹងដែលលោកនេះទាំងតាំងនិយាយហ្នឹងថាភាពព្យាយាមដែលมันទម្លាក់ចុះវាហុចលទ្ធផលអញ្ចឹងអញ្ចឹងបាទណាគាត់តែនិយាយមួយក្រាមវិញហ្នឹងខ្ញុំតាំងក៏និយាយមិញថាសេចក្តីព្យាយាមມັນទម្លាក់ចោះបើយុវជនវាកើតចាស់បាទវាផ្ដាល់នៅផលប្រយោជន៍ចឹងតំណឹងហើយតែខ្ញុំប្រាប់រំលឹកឡើងវិញថាការស្ទឡក់មកមើលសើឬពិនិត្យហ្នឹងគេហៅលុកបែកណា recall ត្រឡប់មកវិញតើប្រវត្តិសាស្ត្របព្វធម៌របស់ជាតិយើងហ្នឹងបែបម៉េចការតស៊ូរបស់បព្វបរះបែបម៉េចចង់ដឹងបែបនេះបែរមកឲ្យចិត្តបាប់ធោះរបស់យើងចូលមកឲ្យចិត្តបាប់ធោះសេពគប់ជាមួយព្រះសង្ឃបណ្ឌិតទាំងឡាយផ្នែកព្រះពុទ្ធសាសនានៅកម្ពុជាក្រោមយើងនឹងយល់ដឹង
ហើយវិធីតស៊ូដើម្បីសិទ្ធិសេរីភាពរបស់ជនជាតិដើមយើងកាន់តែមានប្រសិទ្ធភាពណាឃើញដំណើរនឹងរីកចម្រើនអញ្ចឹងណាដែលជាការត្រេកអរហើយយើងចាប់ផ្ដើមពីការសិក្សាការរៀនសូត្រនៅអក្សរសាស្ត្ររបស់ជាតិខ្លួនស្វែងយល់អំពីប្រពៃណីវប្បធម៌របស់ខ្លួនព្រោះសាសមួយអលាយទៅបានប៉ុន្តែវប្បធម៌ភាសានឹងក៏អត់លាយណាមិនទេដែលថាវប្បធម៌លັດកម្មនឹងជាដូនជីតាគាត់បង្កើតមកអារបស់ហ្នឹងទោះបីអ្នកណាដែលគេដឹងគេធ្លាប់សាសដតេដែលគេធ្លាប់ព្រមប្រស័យរបស់យើងគេដឹងគេសរសេរទុកវានៅហ្នឹងគ្រាន់តែយើងត្រូវតែស្វែងយល់តែប៉ុណ្ណឹងដែរណាវាមានអ្នកសរសេរតាអ្នកសេបរទេសបារាំងទៅសេបែបបារាំងទៅអង់គ្លេសសេបែបអង់គ្លេសជប៉ុនសេបែបជប៉ុនទៅរុស្ស៊ីសេបែបរុស្ស៊ីចិនសេបែបចិនដូចតែគាត់ឃើញជាតាខ្វាន់គាត់សេពីរាប់ពាន់ឆ្នាំមុនហ្នឹងអេឥឡូវមកសពថ្ងៃហ្នឹងគាត់ដឹងតែគេនិយាយពីរឿងសំណេររបស់លោកជាតាខ្វាន់ពួកគាត់មករាប់ឆ្នាំហើយគាត់សេគាត់ទុកអញ្ចឹងគាត់នឹកស្មានថាមនុស្សរាប់ពាន់ឆ្នាំក្រោយទៅមើលអាសំណេររបស់គាត់យកមកនិយាយដើម្បីមើលតើប្រវត្តិនៃចរន្តចតាយើងរស់នៅសម័យនោះយ៉ាងម៉េចក៏តស៊ូយ៉ាងម៉េចក៏ភ្លឺស្វាងយ៉ាងម៉េចហើយបើយើងចង់ស្គាល់ចរន្តចតាយើងយកទៅមើលអានោះទៅមើលអានោះហើយចង់ទៅមើលអានោះតរៀនអញ្ចឹងបាទតរចូលមកសេពគប់ឲ្យចិត្តស្និទ្ធជាមួយនឹងឫសគល់នៃវប្បធម៌របស់យើងបានយើងមើលអានោះឃើញអញ្ចឹងហើយដល់មើលនោះឃើញយើងជាការពិតយើងច្បាស់លាស់ថាយើងដឹងថាយើងមកពីណាយើងមកពីតាតាអស់នោះយាយអស់នោះយើងមកពីតាយាយអស់នោះយើងអាចដឹងថាយើងកំណត់វាសនាខ្លួនយើងយើងអាចចម្លងមើលអនាគតរបស់យើងបានយើងថាយើងតើយើងច្បាស់លាស់យើងត្រូវទៅណាដំណើរដែលយើងមើលឃើញហើយដែលយើងត្រូវទៅគឺថាយើងត្រូវទៅរកកន្លែងមួយដែលមានសិទ្ធិសេរីភាពជាជនជាតិដើមពេញលិញលក្ខណៈនោះអញ្ចឹងអាផ្លូវដែលយើងត្រូវទៅថាផ្លូវនោះបានហេតុនោះត្រូវមើលដើមឲ្យច្បាស់លាស់ហើយតែមើលច្បាស់ដល់ឃើញអូដូនជីតាយើងនៅនឹងតាហ្នឹងគាត់ទៅរៀបចំកន្លែងហ្នឹងតាដល់រៀបចំកន្លែងហ្នឹងឃើញហ៎គាត់ឃើញហ៎យើងឃើញច្បាស់ទៅអានេះមានអីប្រកែកនេះដូនជីតាយើងអ្នករៀបចំតាកន្លែងហ្នឹងអញ្ចឹងតួនាទីរបស់យើងត្រូវចាត់ចែងអនាគតយើងឲ្យធ្វើជាម្ចាស់បន្តទៀតតើកន្លែងហ្នឹងនោះហេតុផលដែលត្រូវទៅមើលដូនជីតាហ្នឹងដើម្បីឲ្យដឹងហើយរៀបចំខ្លួនអញ្ចឹងមែនតើមើលដូនជីតាមកគាត់ទៅដឹងអញ្ចឹងហើយអង្គុយគួយមើលមកគ្នាទេមែនទេមនុស្សហ្នឹងគេនិយាយថាមនុស្សមានការវិវត្តអាឧស្សាហ៍បច្ច័យហ្នឹងឧស្សាហ៍បច្ច័យហ្នឹងមកលិបអាប់អាម្នាក់ហ្នឹងឡើងណាវារុញម្នាក់ហ្នឹងឡើងអុយអភិវឌ្ឍទៅដល់កម្រិតអតិបរមានឹងឧស្សាហ៍បច្ច័យហ្នឹងមានទួលនីតិអញ្ចឹងបានគេឲ្យឈ្មោះថាជាមនុស្សហ៎ដូចជាងទៀនគាត់ណារុញម្នាក់ហ្នឹងរុញចិត្តហ្នឹងណាចង់ខ្លាយទៅជាមនុស្សឲ្យច្បាស់លាស់ឲ្យសមឈ្មោះគាត់តបាវិធីរុញចិត្តយើងនឹងឲ្យដែតឡើងនោះដើម្បីឲ្យចិត្តដែតបានគឺថាត្រូវតែយល់ច្បាស់អំពីប្របីនៃវប្បធម៌អាយៈធម៌របស់ខ្លួនឲ្យវាសមទៅតាមយើងដែលជាពូជពងនៃគេណែនៅកាន់កាក់ទី1នៅទឹកដីហ្នឹងមកច្បាស់លាស់អញ្ចឹងហ្នឹងហើយគាត់ថានិយាយអញ្ចឹងគេថាការខំប្រឹងប្រែងធ្វើរបស់យើងធ្លាប់និយាយគ្នាហូរហែណាយើងខំប្រឹងប្រែងយើងមើលពីមួយចំណុចទៅមួយចំណុចដល់យើងមិនរំលងយើងមិនរំលងផលប្រយោជន៍វាមិនបោះបង់យើងចោលទេបងព្រោះយើងមើលឃើញផលប្រយោជន៍ទៅខាងនោះហើយយើងជឿថាយុវជនរបស់យើងវាមានឈាមយល់ដឹងនៅក្នុងនោះគ្រាន់តែគាត់មិនទាន់យល់មកប្រើប្រាស់គាត់មិនទាន់ដឹងរបៀបយកមកប្រើប្រាស់ដល់តពេលគាត់ដឹងរបៀបយកមកប្រើប្រាស់អំណាចវានៅកន្លែងនោះតែបាទអំណាចវានៅក្នុងចិត្តរបស់គាត់អ្នកនោះពួកអស់វិញយើងគិតថាធម្មជាតិវាអត់ដែលមានចំណោះឲ្យអ្នកណាណាធម្មជាតិអត់ចំណោះឲ្យអ្នកណាទេណាហើយតែធម្មជាតិនោះមកកើតជាយើងមិនត្រូវចំណោះឲ្យរដ្ឋអំណាចកបិកបុកដែលមករំលោភយើងខុសច្បាប់ណាស់យើងមករំលោភអាធម្មជាតិខ្លួនយើងនោះវាមិនចំណោះទេប៉ុន្តែចិត្តទន់ខ្សោយខាមពលចិត្តដែលខ្វះការយល់ច្បាស់លាស់ចិត្តនោះអត់ស្គាល់ខ្លួនវាអាចិត្តដែលអត់ព្រមធ្វើការដែលសុខចិត្តអោនក្បាលមួយគេកន្លងមកហ្នឹងពេលវេលាហ្នឹងគឺវានៅក្នុងពពកខ្មៅវាថត់នៅក្នុងពពកខ្មៅរុំវាទៅវាមើលអីអត់ឃើញឥឡូវយើងដោះពពកហ្នឹងចេញយើងបើក
ចង្ហាន់ខ្យល់មកដើម្បីរុញពពកនឹងចេញទៅវាអណ្ដែតទៅស្លាពលឺមកដល់ហើយណាបាទដូចប្រសាមាសំពុតលោកមានបន្ទូលទៅថាអាលោកោឧបាទិចក្ខុងឧបាទិបញ្ញាឧបាទិឃើញទេពលឺកើតឡើងដល់យើងហើយពលឺកើតឡើងដល់ភ្នែកយើងហើយពលឺកើតឡើងដល់ប្រាជ្ញាយើងហើយយើងមើលឃើញអស់ហើយអញ្ចឹងបើបងប្អូនមិនទាន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណ។